សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយកមកដឹងមួយទៀតតកតងទៅនឹងអឺក្តៅក្នុងហើយចេញជាពងបែកមាត់មិនថាខ្ញុំមិនថានរណាទេតែចេញពងបែកមាត់គឺឈឺពើផ្សារតែម្ដងហើយគ្មាននរណាគេចរួចទេអ្នកណាក៏ធ្លាប់ចេញដែរខ្ញុំជឿជាក់ថាអញ្ចឹងហើយពេលចេញគឺដឹងហើយអារម្មណ៍ហ្នឹងមិនថាពេលយើងសម្រាកពេលយើងគេងគឺមិនសំណុកសេះគឺពេលយើងញ៉ាំអាហារអាហារគឺញ៉ាំអត់ឆ្ងាញ់ញ៉ាំទៅវាឈឺពើផ្សារតើការព្យាបាលនៃការចេញពងបែកមាត់យើងព្យាបាលយ៉ាងដូចម្ដេច ជាទូទៅគឺគេព្យាបាលតាមរយៈការលាបថ្នាំនៅកន្លែងពងបែកមាត់នេះយើងលាបឲ្យចំនឹងកុំលាបបតេបតៈច្រើនព្រោះអាថ្នាំលាបហ្នឹងគឺជាថ្នាំកូទីកូអ៊ីតអញ្ចឹងយើងលាបឲ្យចំចំណុចដែលចេញពងបែកហ្នឹងពី3ចំណុចហ្នឹងយើងលាបមកមួយថ្ងៃលាប2ទៅ3ដងក្រោយបរិភោគអាហារព្រោះបើយើងលាបហើយយើងបរិភោគអាហារឬបរិភោគភេសជ្ជៈទៅគឺវាធ្វើឲ្យបាត់បង់ប្រសិទ្ធភាពថ្នាំហើយមុនលាបគឺយើងជូតកន្លែងនោះឲ្យស្ងួតហើយចាំ បដិតទៅលើអាកន្លែងចំណុចចេញពងបែកហ្នឹងហើយថ្នាំកូទីកូអ៊ីតនោះគឺថ្នាំ triamcinolone acetonide ថ្នាំហ្នឹងគឺដូចជាមិនជាថ្លៃទេហើយយើងលាបក្នុងរយៈពេលពី7ទៅ10ថ្ងៃបើសិនជាវាអត់បាត់ឈឺចាប់ឬក៏អត់ជាទេគឺយើងគួរតែទៅជួបវិជ្ជបណ្ឌិតដើម្បីពិគ្រោះក៏ដូចជាស្វែងរកហេតុផលដែលនាំឲ្យកើតជំងឺហ្នឹងដើម្បីព្យាបាលកាន់តែស៊ីជម្រៅបន្តទៀតជាមួយនឹងការព្យាបាលនៃការក្តៅក្នុងហើយចេញជាពងបែកមាត់គឺយើងត្រូវកាត់បន្ថយអាហារក្តៅក្តៅអាហារសម្បូរជាតិខ្លាញ់អាហាររឹងអាហារក្តៅក្តៅដូចជាអីគេមានម្ទេសមីហិលអីអីជាដើមឬអាហារដែលយើងបរិភោគមានសីតុណ្ហភាពខ្ពស់តែម្ដងហើយអាហារសម្បូរជាតិខ្លាញ់គឺយើងដឹងហើយជីនឆាមានខ្លាញ់ច្រើនដូចជាពុក ស៊ុបស៊ីឈ្វាន់អីហ្នឹងគឺអត់ល្អទេក្នុងដំណាក់កាលយើងកំពុងតែព្យាបាលហើយទី3គឺអាហាររឹងមានបាយកកឬក៏របស់ដែលរឹងហ្នឹងធ្វើឲ្យទៅប៉ះទៅគិចកន្លែងដែលយើងចេញពងបែកហ្នឹងធ្វើឲ្យយើងកាន់តែឈឺហើយអ្វីដែលយើងត្រូវបរិភោគគឺអាហារទន់ជាក់មានទឹកយើងបរិភោគទឹកឲ្យបានច្រើនប៉ុន្តែមិនមែនយើងទៅបរិភោគទឹកខ្លះទេត្រជាក់ឬក៏ទឹកកកទេណាគឺយើងបរិភោគទឹកនៅសីតុណ្ហភាពធម្មតាអាហារនៅសីតុណ្ហភាពធម្មតាឬក្តៅអ៊ុនៗហ្នឹង អានឹងអត់មានជាបញ្ហាអីទេហើយសូមអរគុណសម្រាប់ការតាមដានវីដេអូហើយបើបងប្អូនចង់តាក់ទងគឺលេខទូរស័ព្ទខ្ញុំនៅខាងក្រោមវីដេអូអរគុណហើយកុំភ្លេច Subscribe like វីដេអូរបស់ខ្ញុំផងក៏ដូចជា Channel របស់ខ្ញុំផង 提着昨日种种千辛万苦，向明天换一些美满和幸福。